បាទនេះគឺជាមន់បាទមន់គឺយើងបើកទៅវាឃ្លងទៅឃ្លងមកបាទនៅឯទីក្រុងកោះពេជ្រយើងតែម្ដងបាទបាទទស្សនិកជនទាំងអស់បាទជាទីគោរពនិងជាទីមេត្រីបាទឃើញហើយយើងឃើញមានតាំងពីឡានបាទឡានក៏ដូចជាសត្វបាទគឺសត្វទន្សាយបាទជីសត្វខ្លាបាទកងពង្វល់មួនបាទជាដើមបាទឃើញហើយថាទីក្រុងកោះពេជ្ររបស់យើងសម្បូរបែបទៅដោយគ្រឿងឧបករណ៍បាទកំសាន្តលេងសម្រាប់ក្មេងៗឡានបុកគ្នាបាទជាដើមផងដែរបាទទស្សនិកជននេះអស់នឹងបានទស្សនាក៏ដូចជាបើសិនជាមានបងប្អូនកូនចៅកុំភ្លេចបាទចូលបុណ្យភ្ជុំបុណ្យអំទូកបាទសូមទោសផងបុណ្យអំទូកបាទប្រពៃធីបុណ្យអំទូកនិងសម្ពះព្រះខែនៅខិតចូលមកដល់នៅពីឆាប់ឆាប់នេះហើយបាទអញ្ចឹងទេសូមបងប្អូនទាំងអស់កុំភ្លេចមកចូលរួមបាទកំសាន្តនៅទីនេះបាទបាទនេះគឺជាកូនឡានទូចទូចបាទសម្រាប់កូនរបស់លោកអ្នកបាទ5ឆ្នាំ6ឆ្នាំអាចជិះលេងបានបាទកំសាន្តលេងបានគឺមានលក្ខណៈល្អត្រឹមត្រូវតែម្ដងបាទមានបច្ចេកទេសល្អបាទនេះគឺជារទេះភ្លើងផងដែរបាទគឺយើងមានកន្លែងអង្គុយបាទបិទបាំងគឺមិនបង្កឲ្យមានបញ្ហានោះទេបាទគឺល្អមែនទែនសម្រាប់បងប្អូនកូនចៅរបស់លោកអ្នកដែលបានមកកំសាន្តនៅឯកោះពេជ្រនេះផងដែរបាទបាទ
បាទលោកអ្នកឃើញស្រាប់ហើយថាឧបករណ៍សម្រាប់ការមកកំសាន្តនៅឯទីក្រុងកោះពេជ្រគឺច្រើនមែនទែនបាទគឺមានកង់បង្វិលក៏ដូចជាកូនទាផងដែរបាទកូនទាគឺជីបាទសបាយបាទមុនពេលពិធីបាទប្រពបុណអំទុកនិងសំពះព្រះខែបាទគឺឃើញហើយមានតាំងពីយន្តហោះយន្តអីទៀតបាទយន្តហោះកូនទាបាទនឹងមានសម្ភារៈជាច្រើនទៀតផងដែរបាទទស្សនវិជ្ជាទាំងអស់អាចទស្សនាបាទបាទការធ្វើថតមុនការប្រពៃពិធីបុណ្យអំទូកបាទទស្សនវិជ្ជាទាំងអស់គឺស្មាននេះគឺពុំមានបងប្អូនជីវរដ្ឋយើងមកកំសាន្តទេតើតែយប់ម៉ោង5ម៉ោង6បាទយើងចាប់ពីម៉ោង6រហូតដល់ម៉ោង9យប់តែម្ដងភាគច្រើនគឺឃើញបងប្អូនជីវរដ្ឋរបស់យើងបាទមកជួបជុំគ្នានៅឯទីក្រុងកោះពេជ្រនេះមកកំសាន្តនៅឧបករណ៍បាទជីសេះក៏ដូចជាជីឡានបាទជីទាទឹកបាទកង់បង្វិលក៏ដូចជាមានសម្ភារៈជាច្រើនទៀតបាទម៉ូតូហោះម៉ូតូអីច្រើនមែនទែនបាទទស្សនិកជនអាចនាំកូនរបស់លោកអ្នកមកកំសាន្តនៅឯទីក្រុងកោះពេជ្របាទមិនខកបំណងឡើយបាទគឺយើងឃើញស្រាប់ហើយថាមានឧបករណ៍ច្រើនមែនទែនសម្រាប់ការទស្សនាការកំសាន្តរបស់កូនលោកអ្នកផងដែរបាទបាទនេះគឺជាទាហែលទឹកបាទជាអាងហែលទឹកមួយបើសិនជាទស្សនិកជនអ្នកអស់បងប្អូនជាប្រដ្ឋអាចមកទស្សនាបាននៅឯទីក្រុងកោះពេជ្រយើងឃើញហើយថាទិដ្ឋភាពនៅទីនេះគឺសម្បូរទៅដោយឧបករណ៍លេងបាទគឺសម្រាប់កូនលោកអ្នកបាទកំហែកាយក្រោយពីសម្រាប់ការងារទស្សនិកជនអ្នកអស់បាទសូមជម្រាបផងដែរថាយើងធ្វើការថតមុនពេលប្រពៃពិធីបុណ្យអំទូកបាទនេះជាទិដ្ឋភាពទូទៅនៅទីក្រុងកោះពេជ្រតកតងទៅនឹងការកំសាន្តសួនកំសាន្តរបស់ទីក្រុងកោះពេជ្រទាំងមូលតែម្ដងយើងឃើញហើយថាមានឧបករណ៍ជាច្រើនសម្រាប់ឲ្យកូនលោកអ្នកបាទបានកំសាន្តសប្បាយនៅទីនេះដោយមានឧបករណ៍ល្អៗបាទអត់មានបញ្ហាអ្វីនោះទេបាទជីសត្វខ្លាបាទកង់បង្វិលមួនបាទជីដើមបាទឃើញហើយថាទីក្រុងកោះពេជ្ររបស់យើងសម្បូរបែបទៅដោយគ្រឿងឧបករណ៍បាទកំសាន្តលេងសម្រាប់ក្មេងៗឡានបុកគ្នាបាទជីដើមផងដែរបាទទស្សនិកជនទាំងអស់នឹងបានទស្សនាក៏ដូចជាបើសិនជាមានបងប្អូនកូនចៅកុំភ្លេចបាទចូលបុណ្យភ្ជុំបុណ្យអំទូកបាទសុំទោសផងបុណ្យអំទូកបាទប្រពៃពិធីបុណ្យអំទូកនិងសំពះព្រះខែនៅខិតចូលមកដល់នៅពីឆាប់ឆាប់នេះហើយបាទអញ្ចឹងទេសូមបងប្អូនទាំងអស់កុំភ្លេចមកចូលរួមបាទកំសាន្តនៅទីនេះបាទបាទកូនចៅបក់គួយទៅនៅវិញហើយបាទអរគុណច្រើនអរគុណច្រើនបាទទស្សនិកជនទាំងអស់បាទជាទីគោរពនិងជាទីមេត្រីបាទឃើញហើយយើងឃើញមានតាំងពីឡានបាទឡានក៏ដូចជាសត្វបាទគឺសត្វទន្សាយបាទជីសត្វខ្លា
បាទកងពង្វិលមួនបាទជាដើមបាទឃើញហើយថាទីក្រុងកោះពេជ្ររបស់យើងសម្បូរបែបទៅដោយគ្រឿងឧបករណ៍បាទកំសាន្តលេងសម្រាប់ក្មេងៗឡានបុកគ្នាបាទជាដើមផងដែរបាទទស្សនិកជនទាំងអស់និងបានទស្សនាក៏ដូចជាបើសិនជាមានបងប្អូនកូនចៅកុំភ្លេចបាទចូលបុណ្យភ្ជុំបុណ្យអំទូកបាទសូមទោសផងបុណ្យអំទូកបាទប្រពៃពិធីបុណ្យអំទូកនិងសំពះព្រះខែនៅខិតចូលមកដល់នៅពីឆាប់ឆាប់នេះហើយបាទអញ្ចឹងទេសូមបងប្អូនទាំងអស់កុំភ្លេចមកចូលរួមបាទកំសាន្តនៅទីនេះបាទបាទសូមជម្រាបសួរទស្សនិកជនទាំងអស់បាទសាជាថ្មីម្ដងទៀតហើយឥឡូវនេះយើងមកដល់កន្លែងកំសាន្តហើយនៅឯទីក្រុងកោះពេជ្របាទយើងឃើញហើយថាស្មាននេះគឺពុំសូវមានប្រជាពលរដ្ឋបាទចូលរួមទស្សនាក៏ដូចជាជិះរទេះភ្លើងឬមួយក៏ជិះកង់វិលឬមួយក៏ជិះឡានបុកគ្នានោះទេបាទឯនេះយើងធ្វើការថតមុនពេលប្រារព្ធពិធីបុណ្យអំទូកបាទនឹងសំពះព្រះខែតែម្ដងបាទទស្សនិកជនទាំងអស់សូមទស្សនាទស្សនភាពទូទៅនៅឯទីក្រុងកោះពេជ្របាទជាមួយនឹងខ្ញុំបាទជាអ្នកយកព័ត៌មានបាទជាបន្តបន្តដូចតទៅបាទនៅខាងមុខកាមេរ៉ារបស់ខ្ញុំបាទនេះគឺជាឡានបុកគ្នាអញ្ចឹងបើសិនជាលោកអ្នកអាចឲ្យកូនរបស់លោកអ្នកបងប្អូនបាទចូលរួមកំសាន្តលេងនៅឯទីក្រុងកោះពេជ្របាទជាមួយនឹងលបាយលេងកំសាន្តជាច្រើននៅទីនេះបាទយើងឃើញហើយថាមានឡានបុកគ្នាមានកង់បង្វិលហើយនឹងមានយន្តហោះហោះក៏ដូចជាកង់បង្វិលផ្សេងផ្សេងផងដែរបាទទស្សនិកជនទាំងអស់បាទនេះគឺជាកង់ពង្វិលតែម្ដងបាទបាទបាទឥឡូវនេះជាងកំពុងតែត្រួតពិនិត្យបាទលាបពណ៌បាទត្រួតពិនិត្យខ្ចៅខ្ចងបាទតាក់ទងទៅនឹងនាគបាទនាគហោះគឺនាគហោះចុះហក់ឡើងតែម្ដងបាទអញ្ចឹងបងលោកអ្នកនឹងបានមកទស្សនានៅឯទីក្រុងកោះពេជ្របាទនៅការជិះកំសាន្តលេងនៅឧបករណ៍ដែលសប្បាយសប្បាយមានភ្លើងពណ៌មានអីតែម្ដងបាទ